គឺអភិបាលខេត្តដំរីចៃប្រគល់បានកម្មសិទ្ធិដីធ្លីជូនប្រជារដ្ឋចំនួន13គ្រួសារដើម្បីឲ្យពួកគាត់នឹងអាចយកប្លង់ទាំងអស់នឹងទៅបង្កបង្កើនផលអ្វីផ្សេងៗទៅអញ្ញាធិការខេត្តដំរីចៃបានប្រគល់បានកម្មសិទ្ធិដីធ្លីស្របច្បាប់ដល់ប្រជារដ្ឋចំនួន13គ្រួសាព្រោះនៅភូមិជប់គិរីបាទជប់គីបាទឃុំអំពិលស្រុកមន្តីអំពិលបន្ទាប់ពីមានទំនាស់រឿងដីធ្លីនឹងខ្លាំងខ្លាជាមួយនឹងក្រុមហ៊ុនលឹមហេងអភិវឌ្ឍ
ពីពាន់15នេះឯកឧត្តមសោថាវីអភិបាលខេត្តឧត្តមមានជ័យបានមានប្រសាសន៍ថាអាជ្ញាធរខេត្តកំពុងតែអភិវឌ្ឍទៅលើគ្រប់វិស័យនៅទូទាំងខេត្តដោយតម្រូវឲ្យដៃគូអភិវឌ្ឍទាំងផ្នែករដ្ឋនិងឯកជននឹងក្នុងនោះក៏មានអភិវឌ្ឍដីធ្លីក៏កំពុងតែមានញឹកបាទផងដែរ ដីនៅតំបន់ជប់កូគីនិងឃុំអំពើស្រុកបន្ទាយអំពើត្រូវបានរដ្ឋាភិបាលប្រគល់ជូនក្រុមហ៊ុនលឹមហេងដើម្បីអភិវឌ្ឍប៉ុន្តែដោយពិនិត្យមើលឃើញថាផលប៉ះពាល់ដល់ផ្ទះសម្បែងនិងអាជីវកម្មរស់នៅរបស់ប្រជាពលរដ្ឋចំនួន13គ្រួសារអាជ្ញាធរបានដោះស្រាយបញ្ចប់បញ្ហាក្នុងទិសដៅអភិវឌ្ឍដីធ្លីក៏ដូចជាជូនជីវភាពរបស់ប្រជាពលរដ្ឋកាន់តែល្អប្រសើរហើយដើម្បីបន្តទៀតថានៅតំបន់ដែលដោះស្រាយជូនប្រជាពលរដ
ខ្ញុំសូមជូនពួកគាត់ឲ្យបានល្អប្រសើរហើយពួកគាត់ថាយកបាននេះទៅគឺរក្សាទុកឲ្យបានល្អប្រសើរគុំយកទៅដាក់ប្រចាំអីណាហើយរស់ស៊ីដាំដំណាំឲ្យបានល្អប្រសើរនឹងឥឡូវយើងចប់ព័ត៌មាននឹងតែប៉ុណ្្នឹងចុះយើងបន្តព័ត៌មាននៅខេត្តស្ទឹងត្រែងវិញម្ដង